សម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកពេទ្យថ្មីសម្រាប់ព្យាបាលមាត់ធ្មេញឲ្យមានសុខភាពល្អសូមណែនាំមន្ទីរពេទ្យថ្មីអង្គរកម្ពុជាដែលស្ថិតនៅក្នុងខេត្តសៀមរាបនេះផ្ទាល់តែម្ដងសម្រាប់ថ្ងៃនេះដែរខ្ញុំមកទទួលសេវាកម្មការសម្អាតមាត់ធ្មេញក៏ដូចជាប៉ូលាធ្មេញឲ្យសស្អាតពេលដែលខ្ញុំមកដល់ភ្លាមពុកម៉ែបងប្អូនគឺមានជាមួយនឹងវេជ្ជបណ្ឌិតដែលគាត់បានមកធ្វើការពីព្រោះក៏ដូចជាពិភាក្សាយោបល់ជាមួយខ្ញុំក្នុងការដែលធ្វើជាមួយនឹងធ្មេញរបស់ខ្ញុំបន្ទាប់មកខ្ញុំក៏បានទៅចុះឈ្មោះដើម្បីយើងផ្ដល់ព័ត៌មានទៅខាងមន្ទីរពេទ្យហើយមិនបង្អង់យូរអ្នកគ្រូគាត់ក៏បាននាំខ្ញុំឡើងទៅចូលក្នុងបន្ទប់ក្នុងការ check up ថ្មីឥឡូវយើងបានមកដល់ហើយអ្នកនរគ្នាយ៉ាឥឡូវខ្ញុំចូលទៅហើយលោកគ្រូគាត់នៅចាំនៅនឹងស្ដាច់ហ្មងពេលខ្ញុំចូលទៅដល់ក្នុងបន្ទប់នេះភ្លាមគឺខ្ញុំមានអារម្មណ៍ថាខ្ញុំទទួលបានភាពកក់ក្ដៅក៏ដូចជាយកចិត្តទុកដាក់ពីលោកគ្រូតាវេជ្ជបណ្ឌិតនៅទីនោះគឺគាត់មានជាមួយនឹងបទពិសោធន៍ក៏ដូចជាជំនាញយ៉ាងច្បាស់លាស់ដែលធ្វើឲ្យខ្ញុំមានទំនុកចិត្តខ្លាំងមែនទែនជាមួយនឹងមន្ទីរពេទ្យថ្មីមួយនេះហើយឥឡូវនេះលោកគ្រូគាត់កំពុងតែផ្ដើមពិនិត្យថ្មីនឹងចាប់ផ្ដើមសម្អាតថ្មីរបស់ខ្ញុំជាមុនសិនជាដំណាក់កាលទី1ហើយមកខ្ញុំក៏លេងសម្អាតមាត់ដើម្បីយើងចូលទៅដល់ step ទី2អញ្ចឹងសម្រាប់ step ទី2របស់ខ្ញុំជាមួយនឹងការប៉ូលាថ្មីឲ្យសស្អាតហើយឥឡូវនេះលោកគ្រូគាត់កំពុងតែចាប់ផ្ដើមប៉ូលាថ្មីរបស់ខ្ញុំប្រហែលជារយៈពេល10នាទីអីគឺរួចរាល់ហើយសម្រាប់ថ្មីរបស់ខ្ញុំដោយសារតែថ្មីរបស់ខ្ញុំពេលដែលពិនិត្យទៅគឺអត់ឃើញមានការខូចខាតអីច្រើនទេបាទពុកម៉ែបងប្អូនឥឡូវនេះថ្មីរបស់ខ្ញុំបានលាងសម្អាតក៏ដូចជាប៉ូលាហើយឥឡូវនេះគឺលោកគ្រូគាត់បានប្រាប់ពីវិធីសាស្ត្រក្នុងការថែទាំមាត់ថ្មីរបស់ខ្ញុំឲ្យមើលទៅនៅតែស្អាតនៅតែភ្លឺហើយបន្ទាប់ពីខ្ញុំទទួលនៅសេវាកម្មនេះហើយខ្ញុំមានអារម្មណ៍ថាមាត់ថ្មីរបស់ខ្ញុំគឺមានសភាពស្អាតហើយសក៏ដូចជាមានផាសុខភាពខ្លាំងមែនតើសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាមាត់ធ្មេញចង់ធ្វើធ្មេញឲ្យមានសុខភាពល្អពុកម៉ែបងប្អូនអាចអញ្ជើញមកមន្ទីរពេទ្យអង្គរកម្ពុជានេះបានអញ្ចឹងជួបគ្នានៅវីដេអូក្រោយបាយបាយ